តើប្រាក់បញ្ញើមានកាលកំណត់រយៈពេលវែងគឺជាអ្វី? ប្រាក់បញ្ញើមានការកំណត់រយៈពេលវែងគឺជាការដាក់ប្រាក់សន្សំដែលទទួលបានការប្រាក់ខ្ពស់រៀងរាល់3ខែម្ដងតាមគណនីរបស់លោកអ្នក។ ដើម្បីអាចដាក់ប្រាក់បញ្ញើនេះបាន ដំបូងចូលទៅ AC Super App រួចចុចលើម៉ឺនុយប្រាក់បញ្ញើ បញ្ចូលលេខសម្ងាត់ ចុចទៅលើម៉ឺនុយប្រាក់បញ្ញើមានការកំណត់រយៈពេលវែង ជ្រើសរើសគណនីប្រាក់បញ្ញើដែលជាគណនីធនាគារតែប៉ុណ្ណោះ ជ្រើសរើសរយៈពេលដាក់ប្រាក់បញ្ញើ ដាក់ប្រាក់បញ្ញើសន្សំកាន់តែយូរទទួលបានការប្រាក់កាន់តែច្រើន។ សូមវាយចំនួនទឹកប្រាក់ដែលលោកអ្នកចង់សន្សំ បញ្ជាក់ទឹកប្រាក់អប្បបរមាចាប់ពី40ម៉ឺនរៀលឬ100ដុល្លារអាមេរិក។ បន្ទាប់មកជ្រើសរើសលក្ខខណ្ឌបន្ត ចុចអាននិងយល់ព្រមតាមលក្ខខណ្ឌ រួចចុចលើប៊ូតុងយល់ព្រម ផ្ទៀងផ្ទាត់ប្រតិបត្តិការម្ដងទៀត រួចចុចបញ្ជាក់។ លយណាស់មែនអត់? គ្រាន់តែចុចពី3คลิกប៉ុណ្ណោះ លោកអ្នកអាចដាក់ប្រាក់សន្សំជាមួយធនាគារ ACLEDA បានរួចជាស្រេច។ ACLEDA ប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត។